បងវីខ្ញុំឆ្នាំហ្នឹងបងឯងគិតថាជូនលុយម៉ែហ្មង បងគិតថាជូនម៉ែ40ម៉ឺនហ្នឹង ស្អីគេបងវីបងឯងជូនម៉ែ40ម៉ឺនបងឯងណាជូនម៉ែច្រើនអញ្ចឹងណាគាត់ណាមិនដែលបានចាយខ្លួនឯងទេគាត់ណាឲ្យទៅបងណាអស់អស់ហ្នឹង សន្យាបងវីអានេះមកលេងម៉ែ ណែម៉ែឆ្នាំហ្នឹងណាកូនជូនម៉ែឯងណាតែ5ម៉ឺនទេសាធុបងណានេះបញ្ហាស្អីបងឯងបងឯងដើរជាពាក់គេហើយកັບកេងលុយដែលខ្ញុំផ្ញើឲ្យម៉ែយកទៅសងគេអញ្ចឹងមែន ដល់ថ្ងៃខ្ញុំធំហើយនេះនៅមិនទាន់ឃើញកូនកូនណាមកលេងផ្ទះទៀត ម៉ែនេះម៉ែឯងចាំមើលផ្លូវបងវីហើយសន្យានឹងម៉ែ ហ្នឹងហើយកូនដានេះម៉ែនៅចាំមើលផ្លូវបងប្អូនកូនឯងហ្នឹងព្រោះថាម៉ែនឹកកូនកូនណាកូនគេគ្រប់គ្នា គេមកលេងផ្ទះអស់ហើយនៅឡើយតែកូនវីហើយនិងកូនយ៉ាមិនទាន់ឃើញមកលេងម៉ែសោះកូន ហ្នឹងហើយម៉ែខ្ញុំមកយកអារម្មណ៍ម៉ែឯងប៉ុន្តែម៉ែឯងក៏ពិបាកចិត្តចាំមើលផ្លូវគាត់ពេកណាម៉ែកុំឲ្យម៉ែឯងទៅជាឈឺនេះប្រហែលជាល្ងាចឬស្អែកគាត់មកលេងយើងហើយ ចាកូន ចាម៉ែអញ្ចឹងម៉ែឯងសម្រាប់ណាខ្ញុំទៅរកដាំបាយធ្វើម្ហូបឲ្យម៉ែឯងពិសា ទៅចាកូន បងវីខ្ញុំឆ្នាំហ្នឹងបងឯងគិតថាជូនលុយម៉ែហ្មង ហឹមនៅឆន្យាបងគិតថាជូនម៉ែ40ម៉ឺនហ្នឹងព្រោះថាតាំងពីចូលឆ្នាំមកបងមិនដែលបានមកលេងគាត់សោះ ស្អីគេបងវីបងឯងជូនម៉ែ40ម៉ឺននេះបងឯងជូនគាត់អីដល់40ម៉ឺនម៉េះជូនតែ4 5ម៉ឺនទៅបានហើយបងឯងណាជូនម៉ែច្រើនអញ្ចឹងណាគាត់ណាមិនដែលបានចាយខ្លួនឯងទេគាត់ណាឲ្យទៅបងណាអស់អស់ហ្នឹង ប៉ុន្តែឆន្យាបងគិតថាយើងជូនលុយម៉ែហើយគាត់ចង់យកទៅធ្វើអីក៏ធ្វើទៅ បងឯងណាកិនអញ្ចឹងតែខ្ញុំណាអត់កិនអញ្ចឹងទេបងឯងសាក់គិតតែមើលយើងណាជូនគាត់ទៅប្រហែលក៏អស់ប្រហែលក៏អស់ហើយដល់ពេលគាត់ឈឺណាតែទៅសុំលុយយើងរហូតឥឡូវណាយើងជូនលុយគាត់តែបន្តិចបានហើយចាំពេលគាត់ទេទៅសុំលុយយើងណាចាំយើងឲ្យគាត់ថែមទៀត អញ្ចឹងក៏ល្អដែរបងអូនតោះចង់ជូនលុយម៉ែ ហ្នឹងហើយម៉ែ អូកូនយ៉ាកូនវីនេះកូនមកលេងម៉ែហើយកូនម៉ែបងតនឹកកូនផងនេះមកកូនអង្គុយមកកូនកូនយ៉ាកូនវីនេះម៉ែសប្បាយចិត្តណាស់នេះកូនដែលបានកូនទាំងពីរមកលេងផ្ទះម៉ែចាំមើលផ្លូវកូនប្រហែលថ្ងៃណាកូន ម៉ែម៉ែឯងដឹងនឹកខ្ញុំដឹងដឹងចាំមើលផ្លូវខ្ញុំធ្វើអីទេម៉ែតែដល់ថ្ងៃដល់រដូវខ្ញុំមកលេងម៉ែហើយ ពិតមែនណាម៉ែនេះមកពីពួកខ្ញុំរវល់ការងារពេកហ្នឹងហើយឆ្នាំនេះប្រពន្ធខ្ញុំអត់បានមកជាមួយទេព្រោះថាប្រពន្ធខ្ញុំជាប់រវល់ជូនឪពុកម្ដាយនាងទៅលេងស្រុកដែរម៉ែ ហើយកូនម៉ែដឹងប៉ុន្តែអារម្មណ៍ជាម្ដាយតែអញ្ចឹងហើយកូន សន្យាបងវីអានេះមកលេងម៉ែ ចាខ្ញុំមកហើយបើឯងដឹងឲ្យបានលុយចាយទៀតទេ អឺនិយាយអញ្ចឹងម៉ែឯងសុខសប្បាយម៉ែនេះខ្ញុំខានមកលេងម៉ែឯងយូរម៉ែដូចជាសេកខ្លាំងដល់ហើយ ពិតមែនទេម៉ែម៉ែឯងឥឡូវចាស់ជាងមុនឆ្ងាយហើយមុខស្លេកស្លាំងទៀតនេះម៉ែឯងហូបចុកគ្រប់គ្រាន់អត់ហ្នឹងបងណានេះពួកខ្ញុំណាផ្ញើលុយឲ្យបងរហូតបងមានទិញម្ហូបឲ្យម៉ែអត់ឬមួយក៏បងឯងយកលុយហ្នឹងទុកចាយខ្លួនឯង ហ្នឹងហើយសន្យានេះបងយកលុយទិញម្ហូបឲ្យម៉ែហូបរហូតដែរហ្នឹងក៏ប៉ុន្តែមួយរយៈហ្នឹងបងមានបញ្ហាខ្លះក៏មានការហូបចុកខ្វះខាតខ្លះហ្នឹងអូន បងណានេះបញ្ហាស្អីបងឯងបងឯងដើរជាពាក់គេហើយកັບកេងលុយដែលខ្ញុំផ្ញើឲ្យម៉ែយកទៅសងគេអញ្ចឹងមែន ពិតមែនអាដានេះឯងរកស៊ីយូរទៅកាន់តែពិបាកទៅពិបាកទៅឯងមើលផ្ទះមើល ម៉ែចេះតែប៉ុន្មាននៅតែប៉ុណ្ណឹងអត់មានរីកចម្រើនជាងនឹងសោះមិនអាចចង់ឲ្យម៉ែរស់ស៊ីចិញ្ចឹមឯងមួយជីវិតហ្មងហ៎ បានហើយណាកូនកូននេះកូនកូនណាឈប់បន្ទោសកូនដាទៀតទៅកូនដារាល់ថ្ងៃហ្នឹងណាគ្នាហត់ពេកហើយគ្នាធ្វើការផងមើលថែម៉ែចាស់ជរាផងកូនសាកក៏តែមើលគ្នាមិនម៉ាយឲ្យគ្នាទៅរកលុយឯណាបានសល់ពួកកូនណាមិននៅចិត្តកូនដាដូចម៉ែពួកកូនណាមិនដឹង ហើយម៉ែទៅនិយាយស្អីបើម៉ែឯងនៅជាមួយបងដាមិនម៉ែឯងកាន់ជើងបងដា